ស្វាគមន៍មកកាន់ឆាណែលឃូឌីបីចាថ្ងៃនេះខ្ញុំនឹងបង្ហាញពីមុខម្ហូបមួយមុខដែលកំពុងតែបីមុខម្ហូបមួយមុខដែលកំពុងតែបីមកទទួលដែលបងប្អូនយុវ័យគាត់ចិត្តញ៉ាំអញ្ចឹងយើងមកមើលថាតើថ្ងៃនេះខ្ញុំធ្វើមុខម្ហូបអីតោះយើងមកមើលទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំនឹងបង្ហាញពីរបៀបធ្វើគេហៅថាគ្រឿងសមុទ្រក្រឡុកចាអញ្ចឹងយើងមកមើលពីគ្រឿងផ្សំ ចាគ្រឿងសមុទ្រក្រឡុកនេះខ្ញុំមាននេះក្តាមហើយនឹងមឹកហើយនឹងបង្គាពោតហើយនឹងនេះការ៉ុតចាចំពោះគ្រឿងសមុទ្របងប្អូនអាចដាក់លាយអីផ្សេងទៀតក៏បានដែរចាតាមការចូលចិត្តដែលយើងចូលចិត្តញ៉ាំអីប៉ុន្តែថ្ងៃនេះខ្ញុំដាក់តែ3មុខនឹងទេហើយនឹងមានគ្រឿងផ្សំជាបន្តទៀត อันนี้มะเต้ครีมដែលយើងយកទៅត្រាំទឹកហើយចាឲ្យវារីកតិចទៀតយើងយកទៅច្រាមឲ្យម៉ត់ហើយនឹងមាននេះមะเต้ស្រស់ទឹកពេញប៉ោះមะเต้មាត់ចាមะเต้មាត់របស់កូរ៉េគេហ្នឹងហើយយ៉ាងនេះមะเต้ครีมរបស់យើងយើងយកទៅបុកដែរហើយនេះស្ករត្នោតអានេះទឹកត្រីហើយនឹងប្រេងខ្យងហើយនឹងនេះចាសរសៃស្ប៉ាហ្គេទី បងប្អូនអត់ចង់ដាក់អាហ្នឹងអាចដាក់ជាមីតសៃមីអីក៏បានដែរតែតាមការចូលចិត្តណាហើយនឹងនេះមានខ្ទឹមក្រហមខ្ទឹមសហើយនឹងប័រទឹកដោះគោឆៅហើយអ្នកទាំងអស់គ្នាអាចត្រៀមថាសអញ្ចឹងណាសម្រាប់យើងពេលដែលយើងធ្វើគ្រឿងសមុទ្រក្រឡុកហ្នឹងហើយយើងយកមកចាក់ហើយញ៉ាំនៅក្នុងហ្នឹងមកចាគួរអាចអើយនេះយកថាសអញ្ចឹងមកហើយយើងមានណានេះក្រដាសអាលុយមីញ៉ូមអញ្ចឹងហើយយើងយកមកបិទនៅពីលើថាសអញ្ចឹងមក การสลัดยังอาจดักยามบานจ้าแล้วยังมาเบอร์ปีระเบียบเพื่อแต่งอ๊อกนี้จ้าชีดอมบงยังเตรียมยกอาสไซสปาเกตตีนั้นยังยกมาสเงาจ้าให้อะไรนั้นยังกระปงแต่จำมาสไซสปาเกตตีนั้นริดจังยังมาเนี่ยยังอาจเป็นสมบัตินั้นกระดามยังเตรียมดอมดอมเดียบใบติด ចាឥឡូវយើងមកច្រាំខ្ទឹមក្រហមឥឡូវយើងមកច្រាំខ្ទឹមសម្ដងបន្តមកទៀត យើងមកហាន់ខ្ទឹមក្រហមយើងហាន់ជាចំណិតស្ដើងស្ដើងអញ្ចឹងណាឥឡូវស្ទាយស្ប៉ាហ្គេទីយើងក៏បានរីកល្មមដែរចាហ្នឹងយើងស្ងោរវារីកប្រហែលជា2-5 ទៅ6នាទីអីបានវារីកល្អហ្មងឥឡូវយើងស្រង់ដាក់ចាន ចាឥឡូវដែលពេលយើងបានត្រៀមគ្រឿងផ្សំរបស់យើងអស់ហើយឥឡូវនេះយើងអាចមកធ្វើបានចាជាដំបូងយើងត្រូវយកគ្រឿងសមុទ្រហើយនឹងពោតហើយនឹងការ៉ុតនេះយើងយកមកដាក់ស្ងោរសិនគឺស្ងោរជាមួយនឹងទឹកដោះគោឆៅឥឡូវខ្ញុំនឹងរៀបពោតយើងរៀបដាក់ក្រោមបាតឆ្នាំងអញ្ចឹងដើម្បីកុំឲ្យវាខ្លោចដល់គ្រឿងសមុទ្របស់យើងផងហើយនឹងវាផ្លែអស់ហ្នឹងវាឆាប់ឆ្អិនមុន ពេលដែលយើងរៀបគ្រឿងសមុទ្រយើងហើយយើងហើយយើងត្រូវការដាក់ទឹកដោះគោឆៅដើម្បីយកមកស្ងោរចាស្ងោរហ្នឹងអូជីបាយតិចមកកាមេរ៉ាហើយយើងចាក់ទឹកដោះគោហ្នឹងចូលទាំងអស់ហ្មងចា ហើយយើងបិទគម្របទុកចាចំពោះការដែលយើងស្ងោរវាទុកនេះរយៈពេលពី5-6 នាទីចា
ថាដើម្បីឲ្យជាតិទឹកដោះគោឆៅហ្នឹងវាចូលទៅក្នុងសាច់គ្រឿងសមុទ្រហើយនឹងវាឆ្អិនសាច់គ្រឿងសមុទ្រយើងបានល្អចាអញ្ចឹងចាំរងចាំមើលបន្តទៀតចាឥឡូវគ្រប់នាទីហើយយើងមកមើលឈ្ងុយក្លិនទឹកដោះគោឆៅមកមកចាឥឡូវឆ្អិនហើយនេះយើងស្រង់ចេញហើយចំពោះគ្រឿងសមុទ្រយើងអត់អាចចំអិនវាយូរពេកទេចាពី5 6នាទីដល់7នាទីឡើងហ្នឹងវាល្មមញ៉ាំវាអត់នេះបើដូចជានេះមឹកអញ្ចឹងបើថាយើងដាក់យូរពេកវាអាចស្វិតឥឡូវបន្ទាប់ពីយើងស្ងោរគ្រឿងសមុទ្រយើងហើយអស់ឥឡូវយើងអាចចាប់ផ្ដើមមកធ្វើទឹកចាទឹកជ្រក់ដាក់ជប់សោះវាហ្នឹងយកមកក្លុកជាមួយគ្រឿងសមុទ្រណាចុះឥឡូវយើងចាប់ផ្ដើមឆាគ្រឿងផ្សំទាំងអស់ហ្នឹងយើងដាក់ប័រចូលយើងកូរប័រឲ្យលាយរីហើយយើងដាក់ខ្ទឹមសខ្ទឹមក្រហមចូលឆាវាឡើងឈ្ងុយតិចមកហើយខ្ទឹមអូម្ទេសក្រហមច្រាំទឹកប៉េងប៉ោះម្ទេសស្រស់អានេះចាម្ទេសម៉ត់របស់កូរ៉េហ្នឹងអានេះម្ទេសក្រៀមចានេះរបស់ខ្មែរយើងទឹកត្រីប្រេងខ្យងស្ករត្នោតយើងចាក់អាទឹកដោះគោឆៅដែលយើងយកទៅស្ងោរមិញហ្នឹងយើងចាក់ចូលបន្តិចសិនចាំមុខម្ហូបនេះរៀងហើរតិចហើយឥឡូវនេះយើងចាក់អឺគ្រឿងសមុទ្រដែលយើងបានស្ងោរមិញចាក់ចូលទាំងអស់ណាទឹកដោះគោឆៅដែលយើងសល់ពីស្ងោរហ្នឹងចាក់ចូលទាំងអស់ដូចគ្នាពីហើយយើងកូរច្របល់ចូលគ្នាឲ្យសព្វដាក់អានេះចុងក្រោយគេយើងដាក់អានេះសៃស្វាក់ទីនេះអូឈ្ងុយអណៃอ
ឥឡូវខ្ញុំធ្វើហើយនេះគ្រឿងសមុទ្រកន្លោកឈ្ងុយហ្មងចាអេមឥឡូវយើងមកភ្លក់រសជាតិចាហ្នឹងគេញ៉ាំគេត្រូវចាគេចាក់សំដៃចឹងកុំឲ្យវាប្រឡាក់ដៃអូតោះមកភ្លក់រសជាតិមកខ្ញុំឆ្ងាញ់មែនតើមកឈ្ងុយរសជាតិប៊ឺផងអាដោះគោឆៅយើងជិតអញ្ចឹងរសជាតិមកផ្អែមហឹរចាចាក់អ្នកអស់គ្នាតាមត្រង់របស់សុខចិត្តហើយលេងប៉ុន្តែតស៊ូណាអត់ស្អាតឆ្ងាញ់ទេអានឹងគឺញ៉ាំអញ្ចឹងគឺស្រួលញ៉ាំអើយឆ្ងាញ់ខ្លាំងបងប្អូនអាចសាកល្បងធ្វើតាមវិធីខ្ញុំបានធានារសជាតិចាគ្រឿងសមុទ្រកឡុកចារសជាតិដូចអាហារអញ្ចឹងខ្ញុំថាបងប្អូនក៏ជាអាចធ្វើបានបន្ទាប់ពីបានមើលវីដេអូរបស់ខ្ញុំចាសូមចុច Subscribe Channel របស់ខ្ញុំដើម្បីទទួលបាននៅវីដេអូលើក្រោយៗទៀត